មន្ទីរបង្អែករាជធានីភ្នំពេញខិតខំយកចិត្តទុកដាក់បំពេញតួនាទីជាបុគ្គលិកល្អគ្រូពេទ្យល្អទទួលខុសត្រូវខ្ពស់ក្នុងការផ្តល់សេវាជូនដល់ប្រជាពលរដ្ឋនិងនិវានវត្តបើតាមលោកវេជ្ជបណ្ឌិតនិតសុវិរៈនាយកមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញបានថ្លែងឲ្យដឹងថាបច្ចុប្បន្នមន្ទីរពេទ្យបានផ្តល់សេវាគ្រប់ផ្នែកដូចជាពិគ្រោះជំងឺក្រៅផ្នែកសង្គ្រោះបន្ទាន់ផ្នែកសម្ភពផ្នែកវះកាត់ធំផ្នែកវះកាត់ជំងឺកុមារផ្នែកភ្នែកត្រចៀកច្រមុះបំពង់កនិងជំនាញផ្សេងៗជាច្រើនទៀតជាពិសេសក្រុមការងារគ្រូពេទ្យបានខិតខំផ្តល់សេវាសុខាភិបាលជូនដល់ប្រជាពលរដ្ឋយ៉ាងយកចិត្តទុកដាក់ជាទីបំផុតទន្ទឹមនឹងនោះកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2024កន្លងទៅឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានអញ្ជើញចុះសំណេះសំណាលសួរសុខទុក្ខថ្នាក់ដឹកនាំមន្ត្រីរាជការហើយនឹងពិនិត្យការបម្រើសេវាសុខាភិបាលនៅមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញមណ្ឌលសុខភាពទឹកថ្លានិងមន្ទីរសុខាភិបាលនៃរដ្ឋបាលរាជធានីភ្នំពេញហើយបានថ្លែងអំណរគុណជូនចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការនិងបុគ្គលិកនៃមន្ទីរសុខាភិបាលនៃរដ្ឋបាលរាជធានីភ្នំពេញទាំងអស់ដែលខិតខំបំពេញការងារយកអស់ពីកម្លាំងកាយចិត្តក្នុងការខិតខំបម្រើសេវាថែទាំសុខភាពជូនទៅដល់ប្រជាពលរដ្ឋប្រកបដោយស្មារតីទទួលខុសត្រូវនិងក្រមសីលធម៌វិជ្ជាជីវៈខ្ពស់ជាពិសេសក្នុងអំឡុងពេលនៃការរាតត្បាតនៃជំងឺ COVID-19 កន្លងមកក្នុងនោះដែរសំខាន់ដែលលោកដោតសំខាន់គឺថាលោកបានផ្ដល់អនុសាសន៍ផ្ទាល់នៅពេលលោកចុះមកវិនិច្ឆ័យគឺថាឃើញចំណុចដែលគួរកែលម្អឬមួយក៏យ៉ាងម៉េចលោកផ្ដល់អនុសាសន៍ដល់ខ្ពង់ខ្ពស់ភ្លាមភ្លាមឧទាហរណ៍លោកផ្ដល់អនុសាសន៍ទៅលើទាំងគ្លីនិកទាំងការដឹកនាំដល់ថ្នាក់ដឹកនាំទីពេទ្យរហូតដល់ថ្នាក់ដឹកនាំផ្នែករបស់យើងនេះជាចំណុចមួយដែលសំខាន់ជាចំណុចមួយដែលថ្មីប្រហែលជាចំណុចនវានុវត្តរបស់ឯកឧត្តមដែលលោកចាប់ផ្ដើមពង្រឹងសេវាសុខាភិបាលរបស់យើងនៅក្នុងប្រទេសកម្ពុជាយើងហើយបាទថ្ងៃនោះលោកចុះមកពិនិត្យនៅមន្ទីរពេទ្យរបស់យើងខ្ញុំទីពេទ្យបង្អែករាជធានីភ្នំពេញនិងមណ្ឌលសុខភាពទឹកថ្លារួចលោកជួបសំណេះសំណាលនិងផ្ដល់អនុសាសន៍ដល់ខ្ពង់ខ្ពស់ដល់ថ្នាក់ដឹកនាំមន្ទីរសុខាភិបាលទាំងថ្នាក់ប្រធានមន្ទីររហូតដល់ប្រធានប៉ុស្តិ៍សុខភាពទូទាំងរាជធានីភ្នំពេញអញ្ចឹងលោកបានឲ្យអនុសាសន៍ដល់ខ្ពង់ខ្ពស់10ចំណុចបាទដែលក្នុងនោះគឺជាចំណុចដ៏សំខាន់ខាន់ដែលជាចំណុចកន្លឹះសម្រាប់ការពង្រឹងសេវាសុខាភិបាលរបស់យើងក្នុងនោះយើងមានលោកពង្រឹងចំណុចទី1ពាក់ព័ន្ធនឹងគុណភាពសេវាយើងត្រូវតែបុគ្គលិកម្នាក់ៗត្រូវតែ qualify ត្រូវតែមានចំណេះដឹងហើយចំណេះដឹងត្រូវ update រហូតថាត្រូវមានការបដិសបដាលបន្តនេះជាការសំខាន់ដែលយើងជាគ្រូពេទ្យដែលផ្ដល់សេវាបាទហើយចំណុចទី2នេះគឺពាក់ព័ន្ធនឹងតំណាក់តំណងដល់អ្នកជំងឺរបស់យើងអ្នកមកកំដររបស់យើងបានន័យថាពាក់ព័ន្ធនឹងការផ្ដល់ព័ត៌មានឲ្យគាត់ពិសេសយើងសំខាន់ទៅលើអ្នកដែលមានបានគ្រប់គ្រងពីសេវាសង្គមដូចជាបសសមូលធិសម្មធរយើងត្រូវសួរនាំត្រូវពយលឲ្យគាត់យល់ជួនកាលគាត់មានបានតែគាត់អត់យល់អញ្ចឹងយើងនេះជាការសំខាន់គឺថាផ្ដល់ព័ត៌មានសេវារបស់យើងមានអីខ្លះនៅកន្លែងណាខ្លះបាទហើយទី3គឺថាសំខាន់គឺថាក្រមសីលធម៌គ្រូពេទ្យលោកបានសង្កត់ធ្ងន់គឺថា
យើងជាអ្នកផ្ដល់សេវាគឺថាក្រមសីលធម៌សំខាន់ណាស់នេះជាចំណុចទី3របស់លោកគឺថាសង្កត់ធ្ងន់គឺថាក្រមសីលធម៌ត្រូវតែយកចិត្តទុកដាក់ការសញ្ញាស្ដីទៅវិញទៅមកគឺថាត្រូវមានការគោរពជំរាបសួរនិងផ្ដល់ព័ត៌មានហ្នឹងបាទហើយទី4នោះគឺថាពាក់ព័ន្ធនឹងសុវត្ថិភាពរបស់អ្នកជំងឺគឺថាពាក់ព័ន្ធនឹង infection control គឺសំខាន់ព្រោះការផ្ដល់សេវារបស់យើងសំខាន់ទៅលើសុវត្ថិភាពរបស់អ្នកជំងឺរបស់យើងត្រូវយកចិត្តទុកដាក់បាទហើយទី5គាត់លោកបានផ្ដាំផ្ញើពាក់ព័ន្ធនឹងការមកទទួលសេវាត្រូវតែមានភាពងាយស្រួលណា access របស់គាត់នឹងតើងាយស្រួលយ៉ាងម៉េចមានស្លាកសញ្ញាបង្ហាញទីតាំងមានអ្នកទទួលភ្ញៀវដើម្បីទទួលគាត់ដើម្បីឲ្យមានភាពងាយស្រួលរបស់គាត់កុំឲ្យគាត់មកក៏អត់ដឹងនេះជាចំណុចសំខាន់ដែលគឺជាចំណុចគន្លឹះទាំងអស់បាទហើយទី6នោះចំណុចទី6របស់លោកគឺថាការអប់រំសុខភាពมันអាចចោលបានជាសំខាន់ពិសេសចុងក្រោយនេះយើងឃើញថាជំងឺដែលមិនមែនឆ្លងនឹងច្រើនដូច្នេះហើយដូចជាការអប់រំគេថាតិចអំបិលតិចស្ករអីហ្នឹងគឺថាសំខាន់ណាស់អញ្ចឹងត្រូវតែមានការផ្សព្វផ្សាយមានអីហ្នឹងគឺថាល្អហើយនឹងការផ្សព្វផ្សាយផ្សេងៗទៀតបាទចំណុចទី7ហ្នឹងពាក់ព័ន្ធទៅនឹងស្ទេអារម្មណ៍របស់អ្នកជំងឺណាដែលយើងត្រូវយកចិត្តទុកដាក់គេថាគាត់ផ្ដោតឲ្យអនុសាសន៍ថាផ្ដោតសំខាន់មិនត្រឹមតែការព្យាបាលទេអ្នកដែលឈឺគឺត្រូវយើងផ្ដល់ប្រឹក្សាអប់រំនិងប្រឹក្សាដល់ចិត្តរបស់គាត់អញ្ចឹងបានការព្យាបាលរបស់យើងមានប្រសិទ្ធភាពនេះគឺសិតជាចំណុចគន្លឹះទាំងអស់ហើយមួយទៀតលោកផ្ដាំផ្ញើពាក់ព័ន្ធនឹងចំណុចទី8គឺថាសេវាសង្គ្រោះបន្ទាន់និងគិលានសង្គ្រោះនឹងគឺថាសំខាន់ណាស់គឺជាសេវាមួយដែលសំខាន់របស់អង្គភាពនីមួយៗដែលផ្ដល់សេវាពោះយើងមានករណីដែលបន្ទាន់គឺយើងត្រូវតែខំជួយខំតែយកចិត្តទុកដាក់ហ្នឹងហើយយើងនៅទីនេះក៏មានគិលានសង្គ្រោះមានឡានគិលានសង្គ្រោះសម្រាប់យកអ្នកជំងឺគ្រោះថ្នាក់ចរាចរណ៍ឬមួយក៏មានបញ្ហាអីផ្សេងៗយើងមានជាក្រុមរបស់យើងដែរបាទចំណុចទី9ហ្នឹងពាក់ព័ន្ធនឹងហេដ្ឋារចនាសម្ព័ន្ធហើយនឹងបរិស្ថានជុំវិញយើងត្រូវតែឲ្យស្អាតមានអនាម័យមានកន្លែងចោលសំរាមមានធុងសំរាមមានទីធ្លាខ្យល់ចេញចូលនេះជាការសំខាន់ជាបរិស្ថានល្អសម្រាប់កន្លែងផ្ដល់សេវានីមួយៗហើយចំណុចទី10នោះគឺថាលោកឲ្យប្រមាលមើលតើយើងមានត្រូវរកគំនិតអភិវឌ្ឍអីថ្មីដើម្បីឲ្យសេវាយើងវាប្រសើរជាងមុនបាទយើងបានប្រមាលមើលយើងនឹងគិតមើលតើពីមុននោះសេវាពិគ្រោះជំងឺយើងវានៅគ្រប់កន្លែងដែរអញ្ចឹងប្រហែលជាយើងត្រូវថានៅទីនេះជាករណីពិសេសយើងប្រហែលជាត្រូវប្រមូលផ្ដុំមួយកន្លែងដើម្បីឲ្យគាត់ងាយស្រួលដែរបាទលោកប្រចាំដិតណេតសុវិរៈរួមនឹងថ្នាក់ដឹកនាំបុគ្គលិកលោកគ្រូពេទ្យអ្នកគ្រូពេទ្យពិតជាមានក្តីរីករាយណាស់ដែលបានទទួលស្វាគមន៍វត្តមានដល់ខ្ពង់ខ្ពស់របស់ឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានចូលពិនិត្យការបម្រើសេវាសុខាភិបាលជូនដល់ប្រជាពលរដ្ឋនិងក៏សម្គាល់ឃើញនូវចំណុចមួយក្នុងការកែលម្អដើម្បីបង្កើនប្រសិទ្ធភាពបន្ថែមទៀតហើយនឹងសូមគោរពជូនដល់ឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីថ្នាក់ដឹកនាំមន្ត្រីរាជការនិងបុគ្គលិកសុខាភិបាលគ្រប់លំដាប់ថ្នាក់នៃក្រសួងសុខាភិបាលសូមសមប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិពិន្នៈកំបីគ្លៀងគ្រិតឡើយ។